បាទឥឡូវនេះយើងចាប់ផ្ដើមចូលសាច់រឿងយើងតែម្ដងសិលាបាទតើរឿងចោលលួចឆ្កែបាទចាចោលលួចឆ្កែចោលលួចឆ្កែចាបាទតោះករណីចោលលួចឆ្កែ3នាក់ជិះម៉ូតូទៅបុកក្នុងរថយន្តជ្រុះឆ្កែរាយប៉ាយពេញទៅផ្លូវចាជនសង្ស័យ3នាក់គឺជាចោលលួចឆ្កែឆ្កែរួចជ្រុះឆ្កែហ្នឹងហើយក៏ទៅបុកអូចាជនសង្ស័យ3នាក់ជាចោលលួចឆ្កែបាន5ក្បាលម្ចាស់គេដេញតាមតន់ចាភ័យពេកជិះម៉ូតូទៅបុកនៅរថយន្តចំពីមុខពេញទំហឹងរងរបួសហើយត្រូវម្ចាស់ឆ្កែមកតន់ក៏វាយដេកក្នុងភក់សន្លប់ម្នាក់ហើយពីអ្នកទៀតខំប្រឹងរត់គេចទាំងត្រដាបត្រដួសទៅបាត់ហេតុការណ៍នេះបានកាត់ឡើងនៅម៉ោង4:30នាទីទៀតភ្លឺចូលថ្ងៃទី7ខែកក្កដាមកមន្ទីរពេទ្យជរីតាមបណ្ដោយផ្លូវជាតិលេខ1ភូមិបឹងឈូកសង្កាត់និរោធខណ្ឌមានជ័យហើយចាហើយប្រភពចាហើយប្រជាប្រដ្ឋដែលនៅនឹងកន្លែងកាត់ហេតុក៏បានដឹងថានៅមុនពេលដែលកាត់ហេតុជនសង្ស័យ3នាក់ជិះម៉ូតូ Yamaha Ferrus ពណ៌ខ្មៅបានធ្វើសកម្មភាពដែលតាក់ឆ្កែនៅកោះនរាចាបានឆ្កែ5ក្បាលក៏ត្រូវម្ចាស់ឆ្កែនឹងជារថយន្តលេខស៊ីមួយគ្រឿងមានអង្គរៈរួមដំណើរមកជាមួយបានជិះដេញតាមជនសង្ស័យរហូតមកដល់ចំណុចខាងលើហើយក្នុងទិសដៅគឺពីលេខតកើតធ្វើឲ្យជនសង្ស័យនឹងភ័យពេកបានជិះម៉ូតូទៅបុកនឹងរថយន្ត Corolla ពណ៌ផ្លែដែលបកបោច្រាស់គ្នាពីកាតលិចចំពីមុខពេញទំហឹងចាបណ្ដាលឲ្យរងរបួសយ៉ាងដំណំទាំង3នាក់ហើយក្រោយពេលដែលកាត់ហេតុរថយន្ត Corolla គឺអត់បានឈប់ទាមទារសំណងអីទេបានបើកចេញទៅបាត់ចំណែកអ្នកជិះរថយន្តលេខស៊ីចាគឺឃើញបែបនេះបានបើកទ្វាររថយន្តចុះទៅចាប់ជនសង្ស័យវាយតបចារងរបួសធ្ងន់ទាំង3នាក់រួចហើយក៏បាននាំគ្នាបើករថយន្តត្រឡប់ទៅក្រោយវិញបាត់ទៅប៉ុន្តែជនសង្ស័យ2នាក់បានខំប្រឹងរត់ទាំងត្រដាបត្រដួសចាកិច្ចខ្លួនទៅបាត់នៅហ្វតែជនសង្ស័យម្នាក់ដេកដួលនៅក្នុងថ្លុកចាភក់ចាតែម្នាក់ឯងរួមជាមួយនឹងហ្វប់ឆ្កែ5ក្បាលដែលច្រកក្នុងបាវចាក៏បានជ្រុះរាយប៉ាយពេញផ្លូវនៅជិតនោះចានឹងមានដែកលួសនិងខ្វាងរឹងជាវត្ថុសម្រាប់តាក់ខ្វែតាក់ឆ្កែនៅក្នុងបាវជាមួយផងចាអ្នកដែលស្លាប់ក្នុងភក់ត្រូវបានរថយន្តសង្គ្រោះបង្អែកមានជ័យយកទៅព្យាបាលចំណែកម៉ូតូនិងហ្វប់ឆ្កែទាំង5ក្បាលត្រូវសមត្ថកិច្ចទៅរក្សាទុកនៅខេត្តមានជ័យបាទនេះវាសនាចោលលួចឆ្កែពេលយប់បាទតែដោយសារតែម្ចាស់គេដេញតន់ហើយបើកទៅបុកឡានមួយទៀតមួយគ្រឿងទៀតកូឡាបាទខ្ទេចម៉ូតូមិញនេះប៉ូលីសទាញម៉ូតូមិញគឺម៉ូតូអ្នកលួចឆ្កែហ្នឹងហើយបាទប៉ុន្តែមុនដំបូងទាំង3នាក់ហ្នឹងសន្លប់នៅហ្នឹងបាទដល់ពេលទៅអ្នកដែលអ្នកម្ចាស់ឆ្កែនេះដេញទៅតាមទាន់បានបីពពុះពផាសនៅកដាលវាលហ្នឹងតែម្ដងព្រោះក្រុមចោលលួចឆ្កែនេះគេតាក់នៅមកជួរកោះនរាបាទមកជួរកោះនរាយកឆ្កែចូលទៅក្នុងក្រុងភ្នំពេញវិញបាទលោកអ្នកឃើញហើយគឺរបៀបនៃការតាក់ឆ្កែនេះគឺគេមានជំនាញណាបាទគេមានយកអាខ្សែលួសអាហ្នឹងគេហៅខ្សែប្រាងបាទតាក់កទាញយកហ្មងបាទអញ្ចឹងឆ្កែស្រែកអត់រួចទេបាទទាញយកហ្មងគឺឃើញឆ្កែងាប់ទាំងអស់ទាំង5បាទប៉ុន្តែវាសនាគេអាក្រក់ហ្នឹងឥឡូវហ្នឹងគឺម្នាក់នៅដេកជាមួយនឹងឆ្កែហ្នឹងហើយម្នាក់បាទហើយ2នាក់ទៀតរត់រួចបាទអញ្ចឹងក្រុមចោលដល់តាក់ឆ្កែនេះគេមានគ្នា3នាក់ហីមានគ្នា3នាក់ប៉ុន្តែឥឡូវមួយដេកអាថ្នោតជាមួយនឹងឆ្កែនេះបាទនេះជាវាសនាចោលលួចឆ្កែពេលយប់បាទឥឡូវហ្នឹងគឺធ្លាក់ខ្លួនទៅចឹងហើយបាទអញ្ចឹងឥឡូវនេះមហាជនដែលគេទៅចោមរួមមើលកន្លែងនោះណាគេទី1គេចង់លើកឡើងអំពីបញ្ហាសន្តិសុខនៅតាមភូមិបាទនេះគេចាត់ទុកថាជាសន្តិសុខភូមិមួយហើយចាបាទឥឡូវនេះពួកក្រុមចោលវាកំពុងតែប្រមាញ់ជារៀងរាល់យប់ហើយកន្លងមកធ្លាប់អ្នកស្រុកនៅតាមភូមិជនបទខ្លះថាក៏អស់ឆ្កែអញ្ចឹងដែរបាទឥឡូវនេះប៉ូលីសចាត់ការទៅយកទៅលីអើយបាទយកទៅលក់តនោះអីបាទតិចទៅព្រោះនៅច្បារអំពៅមានមួយកន្លែងដែរជំនាញខាងធ្វើឆ្កែនៅតាមផ្លូវចុះទៅច្បារអំពៅទៅចិត្តម្ដុំវត្តនិរោធចាមកជួរហ្នឹងមានមួយកន្លែងដែរចាចាមិនមែនមួយកន្លែងដូចជា2 3តូបអូម្ចាស់ឆ្កែក៏គាត់នឹងយកទៅណាឆ្កែងាប់បាត់ទៅហើយគាត់ចាបាទបាទជាប៉ូលីសចាប់ដើមលក់ឲ្យគេនៅនោះហ្នឹងទៅចាំដឹងទុកធ្វើអីទុកធ្វើអីឥឡូវអញ្ចឹងហើយមានអីទៀតបាទអរគុណទៅទាំងជនឥឡូវតោះទៅមួយរឿងទៀតចេះចាចូលមួយរឿងតាក់ទងទៅ